cute ណាស់អ្នកទាំងអស់គ្នាមើលនេះខ្ញុំដំបូងគិតថារៀងថ្លៃចាំខ្ញុំដាក់ result អ្នកទាំងអស់គ្នាមើលគឺថាអូបើក TikTok មកគឺអូអត់ផតជាមួយនឹងវីដេអូនេះតែម្ដងអ្នកទាំងអស់គ្នាខ្ញុំឃើញមានជាការ viral ខ្លាំងមែនតើជាមួយនឹងទូរស័ព្ទអាទូទូហ្នឹង cute cute ហ្នឹងគេយកមកធ្វើជាកាមេរ៉ា digital ខ្ញុំឃើញហើយខ្ញុំក៏នឹកឃើញដែរខ្ញុំដូចធ្លាប់មានពពួកអា iPhone ទូទូចហ្នឹងក៏ទៅរើនៅក្នុងប្រអប់ចឹងទៅគឺថាឃើញមែនហើយសំខាន់សិតតែដីតែម្ដងព្រោះដែរអត់ដែរប្រើខ្ញុំគិតថាទូរស័ព្ទហ្នឹងដំបូងគឺអត់អាចយកមកថតឬក៏ប្រើបានព្រោះទុកយូរហាក់ដែរបញ្ចូលទេមានអីដាក់បញ្ចូលថ្មទៅគឺវាលោតភ្លើងដែរអញ្ចឹងចាំរៀងយូរតម្រាំវាបើកអឺបានណាទូរស័ព្ទហ្នឹងបើកបានហើយខ្ញុំក៏បានយកទូរស័ព្ទហ្នឹងមកសាកកាមេរ៉ាកាមេរ៉ាខាងក្រោយស្អាតខាងមុខក៏ស្អាតដែរតែខាងក្រោយវាច្បាស់ជាងហ្នឹងទាំងអស់គ្នាចាំខ្ញុំដាក់ result អ្នកទាំងអស់គ្នាមើលគឺថាអូ the best ហ្មងហើយទូរស័ព្ទហ្នឹងតម្លៃឡើងខ្ញុំឃើញគេផុសលក់តែ10ដុល្លារអីអ្នកទាំងអស់គ្នានិយាយទៅធូខ្ញុំដំបូងគិតថារៀងថ្លៃតាមពិតគេលក់នៅក្នុងថោកបោអីហ្នឹងធូរថ្លៃខ្លាំងមែនតើនេះ cute ណាស់អ្នកទាំងអស់គ្នាមើលនេះឡើង cute ទូចច្រឡំបដ ாய் ហ្នឹងណាខ្ញុំតែតែបញ្ចូលហើយហើយយកមកថតឲ្យភ្លាមភ្លាមហ្មងពួកតែបញ្ចូលហើយបើកបានអីបានហើយគឺថាកម្មវិធីអីនៅដើរសឹងតែទាំងអស់ cute ហើយថតក៏ក៏លយដែរ។